បាទសួស្តីយើងចូលមកកាន់កន្លឹះក្នុងការដោះស្រាយលំហាត់និយាយទៅគឺយើងមកមើលរូបមន្តដែលយើងត្រូវដោះស្រាយលំហាត់នៅក្នុងមេរៀនមួយនេះគឺក្នុងមេរៀនទី2នៃជំពូកទី5នេះបាទអញ្ចឹងមានលំហាត់ឬក៏មានកន្លឹះអីខ្លះយើងចូលទៅមើលចុះបាទបាទទី1គឺយើងរកចំនួននុយក្លូអ៊ីតសរុបរកចំនួននុយក្លូអ៊ីតសរុបរបស់ INM គឺរកចំនួននុយក្លូអ៊ីតសរុបគឺឬក៏រកចំនួននុយក្លូអ៊ីតសរីគឺដូចគ្នាទេណាគឺយើងតាំងដោយ M បាទ M តូចកុំឲ្យវាច្រឡំជាមួយនឹងចំនួននុយក្លូអ៊ីតសរុបរបស់ ADN បាទដោយសារ INM គឺភាគច្រើនគឺវាចម្លងចាញ់តែពីចង្វាក់មួយខាងនៃហ្សែនទេបាទដូច្នេះចំនួនរីបូសូមរបស់វាចំនួនរីបូនុយក្លូអ៊ីតរបស់វាគឺត្រូវយកចំនួននុយក្លូអ៊ីតសរុបរបស់ហ្សែននេះចែកនឹង2បាទអានេះហើយ M ធំជាចំនួននុយក្លូអ៊ីតសរុបរបស់ ADN បាទហើយ INM មានរីបូនុយក្លូអ៊ីតចំនួន4ប្រភេទអានេះយើងអាចរកតាមភាគរយក៏បានគឺចំនួនរីបូនុយក្លូអ៊ីតនឹង M តូចគឺយើងយកទាំងអស់នឹងបូកចូលគ្នាផ្ទុយទៅវិញបើសិនជាយើងស្គាល់ភាគរយបាទបើយើងស្គាល់ចំនួនវាហើយយើងស្គាល់ភាគរយវាថាមានប្រមាណភាគរយអញ្ចឹងវាស្រួលទេគឺយើងអាចរក M តាមរយៈយើងយកចំនួននុយក្លូអ៊ីតរបស់ប្រភេទ A មួយនឹងគុណនឹង100ទៅចែកនឹងភាគរយរបស់វាអញ្ចឹងយើងឃើញចំនួនសរុបហើយហើយដូចគ្នាបើយើងស្គាល់ U របស់ INM ណាមួយហើយស្គាល់ភាគរយរបស់វាគឺយើងយក U នឹងគុណនឹង100ហើយចែកនឹងភាគរយរបស់ U យើងឃើញចំនួននុយក្លូអ៊ីតរបស់ INM សរុបហើយហើយយើងស្គាល់ C នឹងភាគរយ C ក៏ដូចគ្នាបាទ C ក៏ដូចគ្នាដែរគឺយើងអាចរកតាមវិធីនឹងងាយងាយទេទី2យើងរកប្រវែងបាទដោយរីបូនុយក្លូអ៊ីត1គឺមានប្រវែងដូចគ្នាដែរគឺ1នុយក្លូអ៊ីតនឹងមានប្រវែង 0.34 ណារ៉ាម៉ែត្រអញ្ចឹងយើងចង់ដឹងប្រវែងវាយើងត្រូវយកចំនួននុយក្លូអ៊ីតសរុបនឹងព្រោះបើ1មាន 0.34 អញ្ចឹងអាទាំងអស់នឹងគុណនឹង 0.34 ទៅបាទឃើញប្រវែងរបស់ INM ហ្នឹងហើយប្រវែងរបស់វាហ្នឹងគឺប្រវែងរបស់វាគឺស្មើទៅនឹងប្រវែងរបស់ Zen ណាដោយសារអីដោយសារនៅក្នុងអង្កត់មួយនេះចេះនេះអានេះ ADN ហើយអង្កត់មួយនេះជា Zen បាទហើយ INM ហ្នឹងគឺចម្លងចាញ់ពី Zen ចម្លងចាញ់ពីកត់របស់ Zen មកបាទចឹងកណាវាចម្លងចាញ់ពីកតរបស់សែនអញ្ចឹងប្រវែងវាស្មើនឹងប្រវែងសែនហ្នឹងឯងបាទអញ្ចឹងបើសិនជានៅក្នុងបំរាប់នៅក្នុងប្រតិកម្មឯហ្នឹងយើងរកឃើញប្រវែង INM គឺស្មើប្រវែងសែនយកឃើញប្រវែងសែនស្មើប្រវែង INM បាទទី3គឺយើងរកចំនួនរីបូនុយក្លូអ៊ីតប្រភេទនេះមួយនឹងមួយរបស់ INM បាទអញ្ចឹងយើងប្រើតាមគោលការណ៍ចម្លងក្រមមកប៉ុន្តែចម្លងក្រមពេលនេះគឺយើងចម្លងចាញ់ពី A របស់ ADN ចម្លងទៅជាមួយនឹងអ៊ុយរបស់ INM អញ្ចឹងបាទ A បំពេញអ៊ុយហើយ T បំពេញ A បាទ C បំពេញ C Z បំពេញ C ធម្មតាទេបាទដូច្នេះយើងទាញបានថាហ្មងយើងទាញបានថា A របស់ ADN ស្មើទៅនឹងអ៊ុយរបស់ INM បាទហើយ T របស់ ADN គឺស្មើទៅនឹង A របស់ INM អញ្ចឹងបាទហើយ C ដូចគ្នាដែរ C ស្មើ Z ស្មើ C បាទហើយ Zen វាមាន2ចង្វាក់
វាមាន2ខ្សែមានចង្វាក់2ខ្សែហើយដល់ពេល INM ពេលវាទៅចម្លងក្រមគឺវាចម្លងតែចង្វាក់មួយខាងទេដែលដើម្បីយកទៅជាពុំគំរូហ្នឹងបាទអញ្ចឹងនាំឲ្យយើងបានអាឬក៏បាទនុយក្លេអ៊ីដ A របស់ Zen ស្មើទៅនឹងនុយក្លេអ៊ីដ A របស់ T អាហ្នឹងវាស្មើដោយសារតែវាបំពេញគ្នាទេប៉ុន្តែវាទៅយក A របស់វាស្មើទៅនឹង A របស់ INM បូកជាមួយនឹង U របស់ INM បាទទៅស្មើ A ស្មើ A ឬក៏ស្មើ T ហ្នឹងបាទអញ្ចឹងយើងអាចទាញមកបានយើងអាចទាញតាថា A INM ស្មើឲ្យ A Zen ឬក៏ T Zen នេះដាក់ឲ្យ U របស់ INM អញ្ចឹងហើយយើងទាញរក U ទៅយើងបាន A Zen ឬក៏ T Zen កន្លែងនេះអាច T Zen ក៏បានណាដកដាក់ជាមួយ A របស់ INM អញ្ចឹងមកយើងឃើញ U INM ហើយ C នឹង Z ក៏ដូចគ្នាដែរបាទតែមួយទេបើគេប្រាប់ M បាទអានឹងបើយើងស្គាល់ nuclear ទៀតសរុបហើយយើងស្គាល់ភាគរយ A អញ្ចឹងយើងអាចទាញរក A បានតាមរូបមន្តយើងយក nuclear ទៀតសរុបគុណទៅនឹងភាគរយរបស់ A ហើយចែកនឹងរយទៅយើងឃើញចំនួន A បាទហើយបើយើងស្គាល់ M ហើយយើងស្គាល់ភាគរយ U បាទចំនួន nuclear ទៀតសរុបហើយយើងស្គាល់ភាគរយរបស់ nuclear ទៀតណាមួយគឺយើងអាចរកចំនួន nuclear ទៀតចំនួន nuclear ទៀតជាក់ស្ដែងរបស់វានឹងបានតាមរយៈយកចំនួន nuclear ទៀតសរុបគុណនឹងភាគរយរបស់វាហើយចែកនឹង100បាទអញ្ចឹង A U Z Z នឹងគឺដូចគ្នាទាំងអស់ទេបាទហើយទី3គឺរកភាគរយនៃ ribo nuclear ទៀតនីមួយនីមួយបាទគឺដោយចង្វាក់គេថាដោយ Zen ជាចង្វាក់ទ្វេបាទវាចង្វាក់វាមាន2ហើយ INM គឺសំយោគចាញ់តែចង្វាក់មួយខាងហ្នឹងទេអញ្ចឹងយើងមើលភាគរយរបស់ Zen គឺភាគរយ A វាមាន A អងនិង A ដើបាទអញ្ចឹងភាគរយរបស់ A Zen បាទវាស្មើនឹងភាគរយ A អងបូកនឹង A ដើចែកនឹង2តែយើងមើល A អងវាស្មើនឹង U ហើយ A ដើវាស្មើនឹង A អញ្ចឹងវាស្មើភាគរយ U បូកភាគរយ A ចែកឲ្យ2បាទហើយនាំឲ្យយើងបានបាទភាគរយបើយើងស្គាល់ភាគរយ A ដោយសារ Zen វាគោបំពេញបាសវាជាមួយនឹង T A ជាមួយនឹង T អញ្ចឹងបើយើងរកភាគរយ A ឃើញយើងស្គាល់ភាគរយ T ឃើញហើយអញ្ចឹងបាទអញ្ចឹងវាស្មើទៅនឹងបើ A ស្មើ T ស្មើទៅនឹងភាគរយរបស់ A បូកនឹងភាគរយរបស់ U ចែកនឹង2របស់ ANM បាទស្មើនេះចែក2ហើយបើយើងចង់ទាញរក U បាទទាញរក U ទៅវាស្មើ 2A បាទគុណនឹង2វិញទៅ 2A ដល់ឲ្យភាគរយ A របស់ ANM យើងស្គាល់ U យើងទាញរក A វិញគឺភាគរយ A បាទទាញរកភាគរយ A ស្មើនឹង 2A ដល់ឲ្យភាគរយ U របស់ ANM ហើយយើងមើលភាគរយ Zen អាភាគរយ C Zen ក៏ដូចគ្នាដែរបាទគឺស្មើនឹង C អងបូកនឹង C ដើដែល C អងនឹងវាស្មើ Z C ដើស្មើ C អញ្ចឹងវាស្មើភាគរយ C បូក Z ចែកនឹង2អញ្ចឹងណាបាទហើយដូចគ្នាដែរបាទគឺយើងទាញដូចនឹង A ដែរទី4គឺយើងរកចំនួនអាស៊ីតអាមីណេនៅក្នុង molecule protein ដោយត្រីធាតុមួយកូដុងបាទមួយបើយើងមានកូដុងមួយឬក៏ត្រីធាតុមួយរបស់ INM អញ្ចឹងវាមានប្រហែលមាន3នុយក្លេទីតវាមាន3នុយបាទ3នុយក្លេទីតគឺត្រូវទៅនឹងអាស៊ីតអាមីណេ1បាទត្រូវនឹងអាស៊ីតអាមីណេ1ហើយកូដុងស្តុបគឺមិនរាប់ទេជាមួយនឹងហើយអាស៊ីតអាមីណេដែលសំយោគនៅកូដុងចាប់ផ្ដើមនេះគឺមេតូនីននឹងគឺផ្ដាច់ចាញ់នៅពេលដែលសំយោគប្រូតេអ៊ីនចប់អញ្ចឹងយើងមិនរាប់កូដុងស្តុប1យើងមិនរាប់កូដុងផ្ដើម1
ដូច្នេះវានាំឲ្យចំនួននុយក្លេអ៊ូទីតសរុបចែកឲ្យ3នុយក្លេអ៊ូទីតនេះដែលស្មើនឹង1កូដុងដែលស្មើនឹង1អាមីណូអាស៊ីតនេះដាក់ឲ្យ2 2នឹងគឺកូដុង1ជានុយជាកូដុងស្តុបកូដុង1ជាកូដុងផ្ដើមអញ្ចឹងដាក់2ចាញ់អញ្ចឹងយើងឃើញចំនួនអាមីណូអាស៊ីតនៅក្នុងប្រូតេអ៊ីនដែលសំយោគនៅក្នុង INM នឹងហើយទី5គឺរកចំនួន INT ដែលចូលរួមនៅក្នុងការសំយោគប្រូតេអ៊ីនបាទអញ្ចឹងយើងចង់យើងដឹងថា INT 1គឺដឹកនាំអាស៊ីតអាមីណេ1នៅក្នុងប្រូតេអ៊ីនដូច្នេះវាប្រកាសឲ្យ INT ស្មើនឹងចំនួនបអាស៊ីតអាមីណេប៉ុន្តែយើងត្រូវបូកថែម1មូលហេតុដែលយើងបូកថែម1ដោយសារអីដោយសារនៅពេលដែលសំយោគចប់កូដុងផ្ដើមនឹងអាស៊ីតអាមីណេដែលនៅលើកូដុងផ្ដើមនឹងគឺវាផ្ដាច់ចាញ់ពីអាមីណូអាស៊ីតរបស់ប្រូតេអ៊ីនដូច្នេះយើងបូកមួយថែមមួយវិញមកគ្រប់ហើយបាទយើងរកចំនួន INT ឃើញហើយទី6គឺចំនួនរីបូសូមឆ្លងកាត់ក្នុងពេលសំយោគប្រូតេអ៊ីនបាទអានេះបើរីបូសូម1ឆ្លងកាត់ឲ្យអត់ត្រឡប់មកវិញទេណាអានេះគឺចំនួនប្រតិបរបស់វាគឺស្មើនឹង N ដងនៃចំនួនរីបូសូមដែលឆ្លងកាត់អានេះសំទោសអានេះឆ្លងកាត់ហើយត្រឡប់ទៅវិញអញ្ចឹងមានន័យថានៅពេលដែលរីបូសូម1ឆ្លងកាត់ចប់អញ្ចឹងហើយបាទចប់អញ្ចឹងហើយគឺវាត្រឡប់មកម្ដងទៀតបាទអញ្ចឹងបើត្រឡប់3ដងគឺចំនួនគុណនឹង3បាទចំនួនរីបូសូមនឹងគុណនឹង3ទៅឃើញហើយបាទបើរីបូសូម1បាទឆ្លងកាត់ហើយអត់ត្រឡប់មកវិញទេដូច្នេះបាទចំនួនប្រូតេអ៊ីនគឺស្មើនឹងចំនួន INM យើងមាន INM 1គុណនឹង1បាទ INM 2គុណនឹង2 INM 3គុណនឹង3អញ្ចឹងអាទី3គឺបារីបូសូមច្រើនឆ្លងកាត់ដោយត្រឡប់មកវិញ N ដងអានឹងបើវាឆ្លងកាត់មានរីបូសូមច្រើនហើយវាឆ្លងកាត់ហើយវាត្រឡប់មកវិញ N ដងទៀតថាវាមាន1 2 3អញ្ចឹងហើយវាត្រឡប់មក3ដងអញ្ចឹងដើម្បីរកចំនួនប្រូតេអ៊ីនរបស់វាគឺយើងរកចំនួនដងដែលវាត្រឡប់មកហ្នឹងគុណទៅនឹងចំនួនរីបូសូមបាទបើមាន1គុណ1 2គុណ2 3គុណនឹង3បាទហើយចំណុចចុងក្រោយទី4ហ្នឹងគឺបើរីបូសូមច្រើនបាទឆ្លងកាត់ហើយអត់ត្រឡប់មកវិញទេអាហ្នឹងស្រួលទេគឺយើងយកចំនួនរីបូសូមគុណនឹងចំនួន INM ពេលខ្លះ INM ច្រើនវាឆ្លងកាត់តែម្ដងចប់ហើយបាទទី7គឺយើងរកល្បឿនរីបូសូមដែលឆ្លងកាត់ក្នុងពេលសំយោគប្រូតេអ៊ីននឹងអានឹងករណីបើយើងដឹងរយៈពេលរីបូសូម1ឆ្លងកាត់គឺល្បឿនរបស់វាគឺស្មើនឹងប្រវែងរបស់ ANM បាទចែកទៅរយៈពេលដែល INM ឆ្លងកាត់យើងស្គាល់រយៈពេលករណីបើយើងដឹងរយៈពេលរីបូសូមច្រើនឆ្លងកាត់យើងដឹងទាំងអស់រយៈពេលសរុបនឹងអញ្ចឹងល្បឿនរបស់វាយើងត្រូវយកប្រវែងរបស់ INM បូកនឹងប្រឡោះរីបូសូមថាពីប្រឡោះរីបូសូមនឹងប្រឡោះពីរីបូសូម1ទៅរីបូសូម1អញ្ចឹងណាប្រឡោះនេះបាទអញ្ចឹងនៅលើ INM បាទវាមានប្រឡោះកន្លែងនេះអញ្ចឹងយើងយកប្រវែង INM បូកនឹងប្រវែងប្រឡោះរបស់រីបូសូមហើយចែកទាំងអស់នឹងយកមកចែកទៅនឹងរយៈពេលសរុបរបស់រីបូសូមឆ្លងកាត់នេះតាទាំងអស់នឹងវាឆ្លងកាត់អស់រយៈពេលប្រហែលនាទីបាទហើយទី8គឺយើងរកម៉ាស់ប្រូតេអ៊ីនឬក៏ប្រូតេអ៊ីនដោយអាស៊ីតអាមីណេ1យើងថាវាមានម៉ាស់110ខ្នាតកាបូនអញ្ចឹងយើងក៏នៅយកចំនួនអាមីណូអាស៊ីតនឹងគុណនឹង110ទៅយើងឃើញជាម៉ាស់របស់ប្រូតេអ៊ីនហ្នឹងបាទអញ្ចឹងមេរៀននឹងយើង
្ចប់ទំនេះចុះបើមានចម្ងល់អីយើង comment ខាងក្រោម